នឹកវាស្មានវាមិនដល់បងព្រោះថាស្ងាត់ស្ងាត់ដល់ពេលវាយទៅបាន12ប្រកួតអស់ទទួលសាប់មកឃើញតែខ្លួនឯងហ្នឹងទៅមានអារម្មណ៍ថាបាយទុំតែជឿជឿរាវបងល្បីយើងមុននេះជួយមកឆ្លងកាត់ពីមួយនេះល្បីយើងមុនហ្មងបាទសម្រាប់វីដេអូចាស់ចាស់យូរទៅកើនយូរយើងមុនហ្នឹងណាបាទហ្នឹងឯងបងឆ្លងកាត់ពីមួយនេះហើយអារម្មណ៍ដូចផ្លាស់ប្ដូរជាងមុនច្រើនក្នុងការប្រកួតដណ្ដើមឡាននេះផ្លាស់ប្ដូរបងផ្លាស់ប្ដូរច្រើនមិនដែរអារម្មណ៍មិនដែរទៅស្ងប៉ុតសម្រាប់អ្នកដែលល្អល្អអ្នកដែលល្បីល្បីអារម្មណ៍យើងបាយដែលថាយើងជួបអ្នកល្អទៅយើងមានបបសោតហើយយើងអាចមានកាសឆ្នះគាត់ទៀតទាំងយើងបាយចុះពីដំបូងឡើយចូលលេងឡាននេះអារម្មណ៍យើងមិនដែរបងអាចថាមិនហ៊ានរំពឹងខ្ពស់ទៅថាហ្នឹងទេមិនយើងនិយាយអារម្មណ៍ខ្ញុំអត់រំពឹងខ្ពស់ដោយសារអ្នកល្អច្រើនបាទអ្នកល្អច្រើនមួយយើងវាយនេះវាយដើម្បីឲ្យអមើយើងវាយយើងវាមិនរំពឹងដល់ថាគុំដល់ដុល្លារហ្នឹងទេដោយសារគេមើលមកយើងសមត្ថភាពយើងវាមិនតាន់ទៅដូចខ្លោដែរទាំងយើងវាយតាមតាណាយើងវាយមើលចែកទេយកបត់សោតឬក៏ធ្វើម៉េចយកជួសធ្វើជួសទុភ្លៀងទេមិនថាឲ្យគេចាប់អារម្មណ៍យើងទៅចាប់អារម្មណ៍ទៅដងតិចដងតិចបាទមិនដែរហ៊ានគិតថាឡើងដល់វគ្គហ្នឹងទេតែស្មានចូលបោនៅពេលដែលវគ្គដំបូងនេះអេលីតតាន់គុនខ្មែរដូចយើងធ្លាប់ធ្លាប់ឆ្លត់ចាញ់កាត់មែនទេបាទឆ្លត់ចាញ់មិនដែរកន្លងមកចាញ់ចាញ់ស្លប់ទៅវិញមកបងឆ្លត់ចាញ់ស្លប់ស្លាប់ចាញ់ស្លាប់ទេណាបាទស្លាប់ចាញ់ស្លាប់គាត់ខូចខូចរបស់គាត់ហើយមកលេងឈុតភូមិយើងបដូរគាត់ទៅទី1ពេលហ្នឹងអារម្មណ៍បងសម្រាប់ការឡើងទៅកាន់ជុំដាច់ប្រອດម្តងទៀតជាមួយនឹងសុខភាពអារម្មណ៍យើងចាប់ដើមកើនទឹកចិត្តច្រើនណាបាទអារម្មណ៍យើងមានទឹកចិត្តយើងអរដោយសារយើងវានឹកស្មានដល់ថាវាលឿនណាដល់ពេលលឿនទៅអារម្មណ៍យើងគូកញ្ជ្រោលថាយើងមិនខំម៉ូតូទៀតបើយើងខំបានមិនឡើងចិត្តនឹងខំម៉ូតូទៀតបើមកមកប្រកួតនឹងយើងឆ្នះទៀតយើងកាន់ណាកាន់ណាអថែមទៀតសบายខ្លាំងបាទសบายអូខេនៅពេលដែលជោគជ័យពីប្រកួតនឹងភ្លាមភ្លាមអារម្មណ៍មកបោគិតថាមិនដៃអាចថាវាជាជោគជ័យមួយដែលយើងមិននឹកស្មានដល់ទេបោហើយយើងបានដាក់កោដៅអីបន្តនឹងទៀតទេទៅទីជោគជ័យមួយហើយយើងនៅដាក់កោដៅថែមទៀតបងដល់សារកម្មវិធីធំវាមានច្រើនណាស់มันមានតែមកកម្មវិធីថាយើងកម្មវិធីធំធំតតតទៀតចឹងយើងមានប្រឹងបុកហាត់ហើយនឹងបុកបុកហាត់ឲ្យខ្លាំងហើយវាយឲ្យយើងទៅវាយឲ្យគេទូស្គាល់យើងហ្មងបងអាចថាពីប្រកួតនេះធ្វើឲ្យយើងភ្ញាក់ប្រើភ្ញាក់ពីអារបៀបថាកន្លងមកយើងអត់សូវដែរគិតទេណាគេថាចាំទៅទឹងចាំមកកាំងកាំងគេផ្ដល់ឲ្យជួនកាលមានទឹកចិត្តខ្លះអត់ខ្លះអានេះគេជាស្ដាយគេណាក៏យើងចឹងហ៎អត់មានការប្រកួតវាណាមានកម្លាំងចិត្តហាត់ប៉ុន្តែអានេះអាចដាក់ស្មារតីយើងថានៅពេលដែលយើងខិតខំឲ្យល្បីខ្លួនឯងគឺអ្វីអ្វីនឹងមករោគដោយឯងបងវាវាដូចនិយាយដូចវានឹកវាស្នឹកស្មានវាមិនដល់បងព្រោះថាស្ងាត់ស្ងាត់ដល់ពេលវាយទៅបាន12ប្រកួតអស់ទទួលសាប់មកឃើញតែខ្លួនឯងនឹងទៅមានអារម្មណ៍ថាបាយមានអារម្មណ៍ផ្លាស់ប្ដូរតាមយើងកំសត់ដូចកំសត់មកដល់ពេលមានខេញចឹងទៅដូចអារម្មណ៍ថាចិត្តផ្លែចង់ផ្លែចង់បាទចង់ហាត់ចង់វាយហ្មងហ្នឹងបងឥឡូវនេះមកចំហ៊ានទៀតគឺយើងត្រូវចាំថ្ងៃ29ជួបជាមួយហុងវ៉ាន់កាណាធីវគ្គដើមឡានបាទដាក់កោដៅមកដល់ការប្រកួតហ្នឹងបងឲ្យដេញសង្ឃឹមយើងច្រើនកម្រិតណាសម្រាប់ការយកឡានហ្នឹងព្រោះបើខ្ញុំយកឡាននេះមិនត្រឹមតែស្ញះឡានទេបងគិតថាសម្បោបង្កើនវិជ្ជាពេទ្យខ្លួនឯងមកកម្រិតធំខ្លាំងមែនទេណា
ឥឡូវធ្វើមកយើងឆ្លងផុតវគ្គប៉ុណ្ណឹងយើងដល់3ប៉ុណ្ណឹងជុំតើយើងអាចយកឡានបានទេសម្រាប់ទៅថ្ងៃមុខដូចខ្ញុំដាក់រេម្ដងដូចមុនចឹងការចាញ់ឆ្នះដូចខ្ញុំមកមិនប្រកាសមុននៅសង្វៀនបានយើងអាចកនឋានបាននឹងចឹងនៅលើសង្វៀនខ្ញុំអត់បាននិយាយមុនថាខ្ញុំឆ្នះឬក៏ចាញ់ទេប៉ុន្តែខ្ញុំនឹងធ្វើឲ្យកក្រើកហើយនឹងឲ្យល្អមើលមិនឲ្យបងប្អូនឬក៏អ្នកគាំទ្រអីឬក៏ sponsor អីគេអអន់ sponsor ទេតែយើងវាយលំលំទៅលុយគេនឹងធ្វើឲ្យល្អមើលបាទដូច្នេះពុតសម្បូរក៏កំពុងតែបង្កើនការប្រខាត់បន្ថែមទៀតដែរព្រោះថាគេនឹងជួបហុងសវណ្ណចន្ទធីនៅថ្ងៃទី29កញ្ញាដែលជាវគ្គដាច់ប្រោតគឺវគ្គដណ្ដើមឡានតែម្ដង